្នាថ្ងៃនេះខ្ញុំមកដាក់អន្ទាក់សត្វហើយឧបករណ៍ដាក់អន្ទាក់សត្វរបស់យើងវាមានដូចជានេះអាស័យយើងបានកាប់ហើយកាប់កង្កងហើយនឹងអាស័យវែងមួយអាស័យវែងនេះសម្រាប់យើងដាក់វាវត្តវាឡើងមកហើយនឹងនេះខ្សែលួសខ្សែលួសហើយនឹងនេះអាស័យរបស់យើងប្រហែលដើមនេះដែលខ្ញុំបានកាប់ហើយឥឡូវនេះខ្ញុំនឹងយកអាស័យទីនេះដើម្បីយកវាទៅដំចាំធ្វើអន្ទាក់របស់យើងอ
giờ lấy chọp ấy.